ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងបានជួបគ្នាសាជាថ្មីម្ដងទៀតពាក់ព័ន្ធជាមួយនឹងប្រធានបទស្ដីអំពីតើកត្តាអ្វីខ្លះដែលបណ្ដាលយើងមានបញ្ហាធ្លាក់សអញ្ចឹងកត្តាទី1ដែលបណ្ដាលយើងមានបញ្ហាធ្លាក់សគឺពាក់ព័ន្ធជាមួយនឹងកង្វះអនាម័យកង្វះអនាម័យក្នុងការសម្អាតទ្វារមាររបស់បងប្អូនដែលបានត្រឹមត្រូវជាមួយនឹងទឹកដែលមិនស្អាតកង្វះអនាម័យក្នុងការផ្លាស់ប្ដូរខោក្នុងរបស់បងប្អូនយើងត្រូវផ្លាស់ប្ដូរយ៉ាងអត់ណាក៏2ដងទៅ3ដងក្នុងមួយថ្ងៃហើយនឹងកង្វះអនាម័យនៅក្នុងការផ្លាស់ប្ដូរសម្លេងអនាម័យនៅពេលដែលបងប្អូនមករដូវជាប្រចាំខែហើយកត្តាទី2ដែលបណ្ដាលឲ្យយើងមានបញ្ហាធ្លាក់សដែរនោះគឺពាក់ព័ន្ធជាមួយនឹងរបបអាហាររបស់យើងរបបអាហារដែលបងប្អូនបរិភោគទៅដែលមានគ្រឿងផ្អាប់អាហារឆៅឬមួយក៏គ្រឿងសមុទ្រច្រើនក៏ជាកត្តាដែលធ្វើឲ្យយើងមានបញ្ហាធ្លាក់សដូចគ្នាហើយចំពោះកត្តាទី3ដែលធ្វើឲ្យយើងមានបញ្ហាធ្លាក់សដែរនោះគឺពាក់ព័ន្ធជាមួយនឹងការ stress និងការគេងមិនលក់ក៏ជាកត្តាមួយដែលធ្វើឲ្យបងប្អូនទាំងអស់គ្នាមានបញ្ហាធ្លាក់សដូចគ្នាហើយកត្តាទី4នោះគឺពាក់ព័ន្ធជាមួយនឹងការរំភេរជាមួយនឹងដៃគូដែលគាត់មានបញ្ហាមេរោគផ្សិតឬមួយក៏ជំងឺកាមរោគបើសិនជាបងប្អូនចង់លម្អិតពាក់ព័ន្ធជាមួយនឹងបញ្ហាទាំងអស់នេះបងប្អូនទាំងអស់គ្នាអាចធ្វើការទំនាក់ទំនងឬមួយក៏ប្រឹក្សាយោបល់ជាមួយនឹងនាងខ្ញុំបានយើងនឹងធ្វើការលម្អិតជូនបងប្អូនទាំងអស់គ្នាជាចុងក្រោយនេះនាងខ្ញុំសូមអរគុណ